ខ្ញុំម្ចាស់សូមលំអរកាយក្រាបថ្វាយបង្គំព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតខ្ញុំម្ចាស់នាងខ្ញុំសូមក្រាបថ្វាយបង្គំនិងសូមគោរពជម្រាបសួរទូរទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីមេត្រីលំដាប់តទៅនេះខ្ញុំម្ចាស់សូមលំអរកាយក្រាបថ្វាយបង្គំស្ដេចយាងទតនិងទស្សនាព័ត៌មានព្រះរាជសកម្មភាពរបស់ព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលមានជាបន្តបន្ទាប់ដូចតទៅក្នុងឱកាសគង់បំពេញព្រះរាជកិច្ចនៅទីក្រុងប៉ារីសសាធារណរដ្ឋបារាំងនៅវេលាម៉ោង 9:30 នាទីព្រឹកថ្ងៃទី 15 ខែវិច្ឆិកាឆ្នាំ 2023 ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យស្ដេចយាងចូលរួមជាព្រះកិត្តិយសដ៏ខ្ពង់ខ្ពស់ក្នុងសន្និសីទអន្តររដ្ឋាភិបាលស្ដីពីការអភិរក្សរមណីយដ្ឋានប្រវត្តិសាស្ត្រតំបន់អង្គរលើកទី 4 ក្រោមប្រធានបទការពង្រឹងធនធានមនុស្សសម្រាប់ការអភិរក្សនិរន្តរភាពនិងការអភិវឌ្ឍអង្គរប្រកបដោយភាពមហោឡារិកអាថឹកអាថមក្រៃលែងនៅទីស្នាក់ការកណ្ដាលអង្គការ UNESCO ទីក្រុងប៉ារីសអញ្ជើញចូលរួមដង្ហែថ្វាយព្រះរាជសកម្មភាពដ៏ឧត្តមឧត្តមនៃព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីប្រកបដោយអត្ថន័យដ៏ជ្រាលជ្រៅនេះមានវត្តមានឯកឧត្តមសុខចិន្តាសោភាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកជំទាវខែកែមេលីស៊ីសូដាឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋប្រជាមានិតចិនឯកឧត្តមស្រីណូរីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជានាយកព្រះរាជខុទ្ទកាល័យព្រះមហាក្សត្រឯកឧត្តមកុយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអង្គក្រសួងព្រះបរមរាជវាំងលោកជំទាវបណ្ឌិតសភាចាភឿងសកលណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈព្រមទាំងថ្នាក់ដឹកនាំមន្ត្រីជាន់ខ្ពស់ព្រះបរមរាជវាំងក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងក្រសួងវប្បធម៌និងវិចិត្រសិល្បៈជាច្រើនរូបទៀតក្នុងឱកាសនោះក៏មានការអញ្ជើញចូលរួមថ្វាយព្រះពរស្វាគមន៍ប្រកបដោយភាពខ្ពង់ខ្ពស់កក់ក្ដៅពីសំណាក់លោកជំទាវអង់ដ្រេអាហ្ស៊ូលេអគ្គនាយិកាអង្គការ UNESCO និងថ្នាក់ដឹកនាំនៃអង្គការ UNESCO ជាច្រើនរូបមុននឹងយាងបំពេញព្រះរាជកិច្ចដ៏ឧត្តមឧត្តមក្នុងការយាងចូលរួមជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងសន្និសីទអន្តររដ្ឋាភិបាលស្ដីពីការអភិរក្សរមណីយដ្ឋានប្រវត្តិសាស្ត្រតំបន់អង្គរលើកទី 4 ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងឡាយព្រះហស្ថលេខាលើសៀវភៅក្រាំងមាសនៅលើវេទិកានិងប្រោសព្រះរាជទាននៅព្រះរាជសវនកម្មជូនលោកជំទាវអង់ដ្រេអាហ្ស៊ូលេអគ្គនាយិកាអង្គការ UNESCO ក្នុងកិច្ចសវនកម្មដ៏វិសេសវិសាលនេះលោកជំទាវអគ្គនាយិកាបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅចំពោះការប្រោសព្រះរាជទាននៅព្រះរាជវរកាសដ៏ថ្លៃថ្លានេះនិងបានថ្វាយនូវសេចក្តីគោរពនឹករលឹកជាមួយនឹងព្រះសពសាធុការពរថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតលោកជំទាវអគ្គនាយិកាបានសម្ដែងនៅការចូលរួមអបអរសាទរខួបគម្រប់30ឆ្នាំនៃការបង្កើតគណៈកម្មាធិការអន្តរជាតិសម្រាប់សម្រួលកិច្ចគាំពារនិងអភិវឌ្ឍរមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរហៅកាត់ថា ICC អង្គរនាពេលនេះលោកជំទាវបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅថ្វាយចំពោះព្រះរាជវត្តមានដ៏ឧត្តមឧត្តមនៃព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងស្ដេចយាងចូលរួមជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងសន្និសីទអន្តររដ្ឋាភិបាលស្ដីពីការអភិរក្សរមណីយដ្ឋានប្រវត្តិសាស្ត្រតំបន់អង្គរលើកទី 4 ក្រោមប្រធានបទការពង្រឹងធនធានមនុស្សសម្រាប់ការអភិរក្សនិរន្តរភាពនិងការអភិវឌ្ឍអង្គរនៅថ្ងៃទី 15 ខែវិច្ឆិកានេះបានញ៉ាំងឲ្យកម្មវិធីនេះប្រព្រឹត្តទៅដោយជ័យមង្គលលោកជំទាវបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅថែមទៀតថ្វាយព្រះមហាក្សត្រអរគុណរាជរដ្ឋាភិបាលកម្ពុជានិងអាជ្ញាធរជាតិអប្សរាដែលបានយកព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់និងការខិតខំប្រឹងប្រែងយកចិត្តទុកដាក់បំផុតក្នុងការការពារ
និងអភិរក្សអភិវឌ្ឍរមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរក្រោយពីបានដាក់បញ្ចូលទៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកកាលពីខែធ្នូឆ្នាំ1992ដោយព្រះរាជតម្រិះនិងស្នាព្រះហស្ថដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះវររាជបិតាវប្បធម៌ជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតលោកជំទាវអគ្គនាយិកាអង្គការ UNESCO រួមជាមួយនឹងប្រទេសបារាំងនិងប្រទេសជប៉ុនជាសហប្រធានសូមបដិញ្ញាចិត្តបន្តជួយថែរក្សាការពាររមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរដែលជាសម្បត្តិបេតិកភណ្ឌវប្បធម៌ដ៏រុងរឿងរបស់ប្រជាជាតិនិងជារបស់មនុស្សជាតិក្នុងពិភពលោកមានការរីកចម្រើននិងគង់វង្សមានព្រះរាជអង្គការប្រោះព្រះរាជទាននៅការសំណេះសំណាលក្នុងឱកាសដ៏វិសេសវិសាលនោះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជហឫទ័យថ្លែងអំណរគុណដ៏ជ្រាលជ្រៅចំពោះលោកជំទាវអគ្គនាយិកានិងសមាជិកសមាជិកាអង្គការ UNESCO ដែលបានខិតខំប្រឹងប្រែងយ៉ាងសកម្មរួមសហការគ្នាជាមួយបារាំងនិងជប៉ុនជាសហប្រធាន ICC អង្គរនិងដោយមានការគាំទ្រយ៉ាងពេញទំហឹងពីសំណាក់រាជរដ្ឋាភិបាលកម្ពុជាអាជ្ញាធរជាតិអប្សរាបានធ្វើឲ្យកិច្ចការអភិរក្សនិងអភិវឌ្ឍរមណីយដ្ឋានអង្គរក្នុងរយៈពេល30ឆ្នាំកន្លងមកនេះទទួលបានជោគជ័យគួរជាទីមោទនៈខ្ពស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតមានព្រះរាជអង្គការចូលរួមអបអរសាទរនិងថ្លែងអំណរគុណចំពោះកិច្ចសហប្រតិបត្តិការរបស់អង្គការ UNESCO នៅកម្ពុជាលើវិស័យវប្បធម៌ដោយរាប់បញ្ចូលពីភាពជោគជ័យនៃយន្តការនៃគណៈកម្មាធិការអន្តរជាតិសម្រាប់សម្រួលដើម្បីគាំពារនិងអភិវឌ្ឍអង្គរហៅកាត់ ICC អង្គរកម្ពុជាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះជំនួយដែលអង្គការ UNESCO បានផ្ដល់ក្នុងការអភិវឌ្ឍប្រព័ន្ធផ្សព្វផ្សាយសេរីភាពនៃការបញ្ចេញមតិការចូលប្រើព័ត៌មានដែលឥតគិតថ្លៃក្រមសីលធម៌ព័ត៌មានការអភិរក្សនិងការធ្វើបេតិកភណ្ឌឯកសារជាលក្ខណៈ Digital កម្ពុជាសូមជូនពរគណៈកម្មាធិការអន្តរជាតិសម្រាប់សម្រួលដើម្បីគាំពារនិងអភិវឌ្ឍអង្គរហៅកាត់ ICC អង្គរដែលមានប្រទេសបារាំងនិងប្រទេសជប៉ុនជាសហប្រធាននិងបណ្ដាប្រទេសផ្សេងៗទៀតក្នុងអង្គការ UNESCO សម្រាប់ទទួលបានជោគជ័យជាបន្តបន្ទាប់ទៀតក្នុងការបំពេញបេសកកម្មដ៏វិសេសវិសាលនៅកម្ពុជាបន្ទាប់ពីព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យព្រះបរមរាជានុញ្ញាតជូនលោកជំទាវ Audrey Azoulay អគ្គនាយិកាអង្គការ UNESCO ចូលក្រាបថ្វាយបង្គំគាល់រួចមកព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងបន្តទៅកាន់សាលសន្និសីទដើម្បីយាងចូលរួមក្នុងសន្និសីទអន្តររដ្ឋាភិបាលស្ដីពីការអភិរក្សរមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរលើកទី4ក្រោមប្រធានបទការពង្រឹងធនធានមនុស្សសម្រាប់ការអភិរក្សនិរន្តរភាពនិងការអភិវឌ្ឍអង្គរក្នុងព្រឹត្តិការណ៍ដ៏សំខាន់នេះមានប្រារព្ធថ្វាយនៅរបាំប្រពៃណីខ្មែរថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលមានទិដ្ឋភាពដូចតទៅ Je vous remercie.ក្នុងឱកាសដ៏វិសេសវិសាលនេះដែរបន្ទាប់ពីលោកជំទាវ Audrey Azoulay អគ្គនាយិកាអង្គការ UNESCO បានទូលថ្វាយនិងជម្រាបជូននៅសន្ទរកថាបើកកម្មវិធីសន្និសីទអន្តររដ្ឋាភិបាលស្ដីពីការអភិរក្សរមណីយដ្ឋានប្រវត្តិសាស្ត្រតំបន់អង្គរលើកទី4ក្រោមប្រធានបទការពង្រឹងធនធានមនុស្សសម្រាប់ការអភិរក្សនិរន្តរភាពនិងការអភិវឌ្ឍអង្គររួចមកព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោះព្រះរាជទានព្រះរាជសន្ទរកថាទៅកាន់អង្គពិធីប្រកបដោយអត្ថន័យដ៏ខ្ពង់ខ្ពស់ដូចតទៅ
générale de l'UNESCO, Madame Audrey Azoulay, Madame la ministre de la Culture de la République française, Madame la ministre de la Culture et des Beaux-Arts du Cambodge, Monsieur le vice-ministre du ministère des Affaires étrangères du Japon, Mesdames, Messieurs les chefs de délégation, Excellences, Mesdames, Messieurs les délégués, chers amis d'Angkor, Madame la directrice générale, quel bonheur de revenir dans votre belle et prestigieuse maison. Les cérémonies du 75e anniversaire de l'UNESCO en novembre 2021 restent gravées dans ma mémoire et je revis aujourd'hui le si aimable et si bienveillant accueil que vous aviez eu la bonté de me réserver. Aux hommages admiratifs que j'ai l'honneur de vous présenter, Madame la directrice générale, il m'est très agréable d'ajouter le témoignage de reconnaissance que vous adresse Samdech Techo Hun Sen, président du Haut Conseiller privé de Sa Majesté le Roi du Cambodge. Samdech Techo Hun Sen a œuvré pendant 30 ans pour la sauvegarde, la restauration et la gestion des sites du Royaume du Cambodge inscrits au patrimoine mondial. De plus, je suis heureux de vous assurer que le nouveau gouvernement royal, sous les mérites direction de Samdech Techo Hun Manet, Premier ministre, assurera la continuité des programmes engagés. Madame, le Cambodge va tirer le meilleur profit des très aimables mots que vous venez de prononcer. Ils ont traduit la légitime et fière ambition qui conduira les sites d'Angkor et Sambo Preko jusqu'à la fin de la décennie 2023-2033. Nos amis français et japonais donnent depuis 30 ans, en collaboration avec l'UNESCO, l'exemple magnifique de la conduite d'une coopération multilatérale saluée unanimement pour son efficacité. À ce jour, une trentaine de pays ont contribué sous différentes formes à sauvegarder dans les meilleures conditions notre patrimoine monumental. Il y a tout lieu de se réjouir de la prolongation de la forme actuelle du Comité international de coordination, le CIC, pour 10 nouvelles années. En effet, à la suite des excellents résultats de l'œuvre de renouveau commencée en 1993 par la France et le Japon, notamment dans le domaine de l'archéologie, l'objectif actuel est de s'attacher à la définition d'une ambitieuse politique de développement durable d'Angkor, mais aussi de Piavihir, Sambo Preko et Korkei. Cette politique de développement durable doit inclure un plan précis et exigeant de gestion écologique inclusive. Par ailleurs, il est très naturel d'exprimer une grande satisfaction devant l'élargissement du CIC à un nombre croissant de nations. Il en ressort une solidarité internationale que l'on aimerait voir encore s'étendre dans notre monde où les déchirements se manifestent plus souvent que les rapprochements. Pour l'ampleur et le grand nombre d'années de leurs magnifiques travaux de sauvegarde et de rénovation exécutés aux côtés de la France et du Japon, qu'il me soit permis d'exprimer l'admiration et la très profonde gratitude du Royaume envers, notamment et non exclusivement, la République fédérale d'Allemagne, la République populaire de Chine, la République de Corée, la République de l'Inde, la République italienne et les généreux financements offerts par les États-Unis et la Grande-Bretagne. L'immense qualité de ces partenaires et le côtoiement de nos jeunes ressources humaines avec leurs talents provoquent une parfaite émulation. La solidarité internationale est une réalité à Angkor.
Elle doit être protégée, amplifiée et largement diffusée. L'encre de ce discours n'était pas sèche que la formidable nouvelle de l'inscription des sites de Corkeil sur la liste du patrimoine mondial était annoncée depuis le Royaume d'Arabie Saoudite, où se tenait la 45e session du Comité du patrimoine mondial. Le Cambodge avait officiellement déposé sa demande en janvier 2021. Ainsi, le modèle du CIC va être appliqué pour la conservation, la restauration et la gestion de cet ensemble exceptionnel de 76 temples, de 169 vestiges archéologiques. L'art et l'œuvre monumentale de Corkeil témoignent de l'existence d'un puissant et prospère royaume dont la majeure partie de l'histoire et de la riche culture reste à redécouvrir et à écrire. Nous aurions pu appeler notre réunion 30 ans ou l'âge de la pleine maturité. Il y a exactement 32 ans, mon auguste père, feu Sa Majesté le roi Norodom Sihanouk, avait appelé l'UNESCO, dès la signature des accords de Paris sur le Cambodge en 1991, à s'impliquer dans la préservation des temples d'Angkor. Puis, sacré roi, pour un second règne, en 1993, mon auguste père avait exprimé son souhait ardent d'inscrire les sites d'Angkor sur la liste du patrimoine de l'humanité. Jusqu'à son décès, mon auguste père a apporté un soutien indéfectible à l'UNESCO, au CIC et à l'École française d'Extrême-Orient. Puis sont venues les demandes du Cambodge d'inscrire sur la liste du patrimoine de l'humanité, après Siem Reap encore, les temples de Plevihir, de Sambo Preko et de Corkeil. Lors des célébrations du 75e anniversaire de l'organisation, nous rappelions à cette même tribune que ces chefs-d'œuvre de l'art khmer sont aussi nos racines et notre gratitude est sans borne pour l'UNESCO qui œuvre avec l'excellence de ses capacités. Il est bien naturel de saluer le travail considérable effectué par l'Apsara, autorité nationale chargée de la mise en œuvre des décisions du CIC d'Angkor Sambo Preko. La gestion effective des temples, le développement général des 40 000 hectares de la zone protégée des temples d'Angkor Siem Reap, les soins apportés au Baraï et à la rivière de Siem Reap, le développement urbain, la gestion touristique et la formation aux nombreux métiers d'Angkor Siem Reap sont sous la responsabilité de l'Apsara. Des graines sont semées et donneront naissance à une future école d'archéologie khmer et des disciplines annexes dotées plus haut niveau de l'expertise, de la recherche et de la publication. Excellences, Mesdames, Messieurs, le Cambodge a grandement bénéficié de la sagesse et du savoir-faire du Conseil scientifique attaché au CIC. Je saisis cette occasion pour remercier du fond du cœur Son Excellence, Monsieur le Professeur Azzedine Béchaouch, secrétaire scientifique depuis 1993, et Son Excellence, Monsieur le Professeur Mounir Boushnaki. Leur dévouement inlassable au profit du patrimoine national du Cambodge depuis 1991 est déjà inscrit dans l'histoire du royaume. La preuve de l'immense réussite du travail du CIC se constate d'abord avec la présence de millions de Cambodgiens qui, tout au long de l'année, viennent avec leurs familles se recueillir et prier dans les temples. Ensuite, le succès de la gestion des temples et des sites archéologiques par le CIC attire des millions de touristes étrangers venus du monde entier. Enfin, les Cambodgiens et les étrangers de toutes origines sont attirés par le génie architectural khmer. Celui-ci a su faire résonner dans ces lieux sacrés la question qui touche l'homme au plus profond de son être, l'éternité.
Si vous le voulez bien, attachons-nous au bilan d'un quart de siècle, de 1998 à 2023. Ces 25 années sont caractérisées par la montée en puissance de la paix, de la stabilité, du progrès et de la concorde nationale. Aussi, pour ces 30 années d'efforts et de succès, je souhaite rendre un hommage solennel à l'UNESCO, à ses directeurs généraux et directrices générales, messieurs Federico Mayor et Koichiro Matsubura, mesdames Irina Bokova et vous-même, madame Audrey Azoulay. Ténacité, courage et juste décision caractérisent vos directions, empreintes d'une réelle affection pour le royaume. Dans un Cambodge aujourd'hui apaisé et qui devient un État moderne, l'UNESCO développe ses programmes, notamment d'éducation et de formation professionnelle. Les jeunes Cambodgiens y répondent par l'ardeur de leur soif d'apprendre et de progresser. Tourisme, environnement, formation au métier de la restauration des temples, formation au métier de l'information et aux nouvelles technologies, sauvegarde et gestion du Grand Lac, le Tonlé Sap, classé par l'UNESCO comme première réserve de biosphère au Cambodge, sont autant de domaines d'intervention de l'UNESCO, ajoutés à ses programmes traditionnels. Le Cambodge aspire à se doter de normes ambitieuses, mais réalistes dans la formation de ses ressources humaines. Dans cet esprit, la constitution d'un grand centre de documentation pérenne serait un précieux atout et nous serions très attachés à sa réalisation. Ce centre de documentation serait la mémoire d'Angkor. Depuis ses débuts, l'UNESCO s'est donné comme priorité le sujet de l'éducation. Le nouveau Premier ministre du Cambodge, Samdech Theppaday Phunmanet, a fait connaître sa volonté de donner à l'éducation et à la formation professionnelle la priorité de l'action du gouvernement royal. Les enjeux sont élevés, comme le sont les espérances de notre jeunesse. Dans notre monde interconnecté, les formations évoluent et les enseignements ont besoin de renouveau. Je ne doute pas que l'engagement du chef du gouvernement royal trouvera des soutiens et j'appelle l'UNESCO à contribuer à la création de nouveaux programmes de formation. L'organisation bénéficie au Cambodge aujourd'hui, comme elle en bénéficiera demain, d'une détermination sans faille à coopérer de la part de la jeunesse et des autorités gouvernementales et institutionnelles. Madame la directrice générale, Madame la ministre de la Culture de la République française, Madame la ministre de la Culture et des Beaux-Arts du Cambodge, Monsieur le vice-ministre du ministère des Affaires étrangères du Japon, Mesdames, Messieurs les chefs des délégations, Excellences, Mesdames, Messieurs les délégués, chers amis d'Angkor, vous allez travailler au cours des prochaines heures sur les perspectives des 10 prochaines années du CIC d'Angkor Sambor Preiko. Laissez-vous guider par l'histoire et la gloire de ces lieux. Aux périodes de souffrance ont succédé les périodes de renaissance et la décennie 2023-2033 a commencé avec la paix, la stabilité et le progrès. Avec la solidarité des équipes internationales, nous sommes convaincus d'atteindre les objectifs d'essor et de durabilité tels que votre éminente Assemblée va les fixer. Où pouvions-nous mieux qu'à cette illustre tribune de l'UNESCO fêter les 30 ans du Comité international de coordination d'Angkor. Angkor est le lieu où se retrouvent les Cambodgiens pour célébrer les événements les plus importants de leur vie et de leur nation. Les temples d'Angkor ne sont pas seulement des prestigieuses inscriptions au patrimoine mondial.
Ils constituent l'héritage du peuple cambodgien, seul héritier légitime, et ils sont l'âme du Cambodge. Je vous souhaite un grand succès dans vos travaux et vous remercie pour votre dévouement au patrimoine cambodgien de l'humanité. Avec toute ma gratitude pour votre aimable attention, je vous remercie.សន្និសីទអន្តររដ្ឋាភិបាលស្ដីពីការអភិរក្សរមណីយដ្ឋានប្រវត្តិសាស្ត្រតំបន់អង្គរលើកទី4ក្រោមប្រធានបទការពង្រឹងធនធានមនុស្សសម្រាប់ការអភិរក្សនិរន្តរភាពនិងការអភិវឌ្ឍអង្គរនៅពេលនេះគឺជាមោទនភាពដ៏ខ្ពង់ខ្ពស់របស់ប្រជាជាតិកម្ពុជានិងបណ្ដាប្រជាជាតិនៅក្នុងពិភពលោកដែលមានសេចក្តីកោតសរសើរចំពោះលទ្ធផលដ៏ល្អប្រសើរក្នុងរយៈពេលចំនួនប្រមាណ30ឆ្នាំកន្លងមកដែលរាជរដ្ឋាភិបាលកម្ពុជាអាជ្ញាធរជាតិអប្សរាគណៈកម្មាធិការ ICC អង្គរនិងអង្គការ UNESCO បានខិតខំប្រឹងប្រែងធ្វើការអភិរក្សនិងអភិវឌ្ឍប្រាង្គប្រាសាទក្នុងតំបន់រមណីយដ្ឋានអង្គរឲ្យមានភាពល្អប្រសើរឡើងវិញជាបន្តបន្ទាប់ស្របទៅតាមបទដ្ឋានបច្ចេកទេសបេតិកភណ្ឌយ៉ាងត្រឹមត្រូវដើម្បីថែរក្សានូវកេរដំណែលដ៏ថ្លៃថ្លារបស់បុព្វបុរសខ្មែរបានបន្សល់ទុកនូវសម្បត្តិបេតិកភណ្ឌវប្បធម៌ដ៏រុងរឿងរបស់ខ្មែរឲ្យមានភាពគង់វង្សសម្រាប់កូនចៅជំនាន់ក្រោយក្នុងកម្មវិធីជាបន្តបន្ទាប់នេះលោកជំទាវអង់ដ្រេអាស៊ូលេអគ្គនាយិកាអង្គការ UNESCO បានរៀបចំថ្វាយនៅការតាំងពិព័រណ៍នៅទស្សនីយភាពល្អពិសេសដែលជាកិច្ចថ្វាយព្រះពរស្វាគមន៍ចំពោះព្រះរាជវត្តមានដ៏ឧត្តមឧត្តមនៃព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសស្ដេចយាងបំពេញព្រះរាជកិច្ចនៅលើទឹកដីដ៏បវរនៃទីក្រុងប៉ារីសសាធារណរដ្ឋបារាំងនេះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងទតការតាំងពិព័រណ៍មានដូចជាវីដេអូនិងរូបភាពបង្ហាញឲ្យឃើញអំពីសម្បត្តិវប្បធម៌ខ្មែរដែលបានបញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកបេតិកភណ្ឌរូបីនិងអរូបីរបស់កម្ពុជាដែលអង្គការ UNESCO បានបញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកមានឧទ្យានបុរាណវិទ្យាអង្គរបានបញ្ចូលនៅថ្ងៃទី14ខែធ្នូឆ្នាំ1992របាំព្រះរាជទ្រព្យនៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2003ល្ខោនស្រមោលស្បែកធំថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2005ប្រាសាទព្រះវិហារថ្ងៃទី7ខែកក្កដាឆ្នាំ2008ល្បែងទាញព្រ័ត្រ2ធ្នូ2015ចាប់បៃដងវែងបានបញ្ចូលនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2016តំបន់ប្រាសាទសម្បូរព្រៃគុក8កក្កដា2017ល្ខោនខោលថ្ងៃទី28វិច្ឆិកា2018គុនល្បុក្កតោថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2022និងប្រាសាទកោះកេរបានបញ្ចូលកាលពីថ្ងៃទី17ខែកញ្ញាឆ្នាំ2023កន្លងទៅនេះព្រះរាជវត្តមានដ៏ថ្លៃថ្លារបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគង់ប្រថាប់បំពេញព្រះរាជកិច្ចក្នុងពិធីដ៏មានអត្ថន័យដ៏ខ្ពង់ខ្ពស់នេះគឺបានបង្ហាញអំពីព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ក្នុងព្រះរាជកិច្ចលើកដង្កើងវិស័យវប្បធម៌ដ៏រុងរឿងរបស់ជាតិជាមួយគ្នានេះព្រះរាជវត្តមានដ៏ឧត្តមឧត្តមនៃព្រះអង្គគឺជាការចូលរួមអបអរសាទរក្នុងព្រះរាជហឫទ័យកោតសរសើរយ៉ាងកក់ក្ដៅបំផុតចំពោះសេចក្តីខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដែលបានខិតខំរួមសហប្រតិបត្តិការល្អជាមួយគណៈកម្មាធិការអន្តរជាតិសម្រាប់សម្រួលដើម្បីគាំពារនិងអភិវឌ្ឍអង្គរហៅកាត់ថា ICC អង្គរដែលមានប្រទេសបារាំងនិងប្រទេសជប៉ុនជាសហប្រធានរួមជាមួយនឹងការគាំទ្រយ៉ាងសកម្មពីអង្គការ UNESCO ក្នុងការជួសជុលកែលម្អប្រាង្គប្រាសាទនៅតំបន់រមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរបន្ទាប់ពីព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រ
ព្រះវររាជបិតាវប្បធម៌ជាតិខ្មែរព្រះអង្គមានព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតក្នុងការដាក់បញ្ចូលប្រាង្គប្រាសាទក្នុងតំបន់ប្រវត្តិសាស្ត្រអង្គរក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកកាលពីក្នុងខែធ្នូឆ្នាំ1992នោះមកសូមជម្រាបជូនថាសន្និសីទអន្តររដ្ឋាភិបាលនេះត្រូវបានរៀបចំឡើងក្នុងគោលបំណងកំណត់គោលនយោបាយនិងទិសដៅពង្រឹងប្រសិទ្ធភាពនៃអភិបាលកិច្ចល្អការអភិរក្សនិងការអភិវឌ្ឍប្រកបដោយចីរភាពនៃអង្គរនិងប្រាសាទសម្បូរព្រៃគុកគណៈកម្មាធិការអន្តរជាតិសម្របសម្រួលដើម្បីគាំពៀនិងអភិវឌ្ឍអង្គរហៅកាត់ថា ICC អង្គរត្រូវបានប្រារព្ធធ្វើឡើងជាលើកដំបូងនៅក្នុងឆ្នាំ1993នៅទីក្រុងតូក្យូប្រទេសជប៉ុនលើកទី2នៅឆ្នាំ2003នៅទីក្រុងប៉ារីសប្រទេសបារាំងនិងលើកទី3នៅឆ្នាំ2013នៅក្នុងព្រះរាជាណាចក្រកម្ពុជា